កាយគុំនេះតើមកដើរអង្គកាយចាំមើលយកកាយយកបណ្ដាក់មកអីកាយច្រើនទៀតតាមកតាបកាយតែព្រោះកណ្ដៅកណ្ដៅដល់ហើយមិនខែនេះវិញអានេះយើងដាក់ស្ពាំងឈូកសិនហើយស្ពាំងឈូកក្នុងនោះនេះយើងខ្លោចយើងយកយកដាក់នេះហើយយើងដាក់នោះឈូកមកហើយនេះមកអីខ្ញុំចូលដល់ហើយមើលមើលទៅលោកលោកប្រធើដាក់ដៅទីតោះដាក់បកាយហើយចាំថ្ងៃទៅចាំមើលងាកចឹងណាងាកក៏បានដែរងាកឯង1-2ម៉ោងទៅក៏មិនស្មានតែមើលបកាយនេះអូតិចទៀតហ្នឹងលោកអើយមកថ្ងៃងាប់មកកណោនោះថ្ងៃដល់កោអានេះវាពុលអូយមកថ្ងៃមកប៉ុនប៉ុនណាណៃមិនទុយទុយណាអើឯងសាកសពត្រីបាទថ្ងៃមកប៉ុនណានេះលោកកាត់ពេលបាយមកម៉ានហើយមកម៉ានហើយមកបីហើយចូលមកមាត់ច្រើនណាពូអើយនោះអូដល់ម៉ានហើយមិនអត់ទេអត់ពីចូលបានចូលពីចូលដល់បរយដល់ហើយចូលមកអូអូទៅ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 មកមកអាយ៉ាណៃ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 បានហើយបានប៉ុណ្្នឹងបានបានទៅបន្លែធ្វើឲ្យលោមជួជួនោះនេះលួយអូយហើយនៅហើយហើយអូពងចិត្តបន្លែដែរចិត្តហើយអឺចឹងក៏ចឹងដែរចឹងមកទឹកពូហើយទឹកពូហើយបងលាងបន្លែតាមតិចហកណាបន្លែឲ្យតន់តោគេដាក់បន្លែមុនណាបើមិនចេះចាំប្រាប់ຕ້ອງពូវាតែមុនមានទេនេះគេដាក់ត្រីឆ្លោត្រីហេឆ្លោស្រុកណាគេដាក់ត្រីមុននោះដាក់ត្រីចឹងគេដាក់ម្ទេសមុនណាដាក់ត្រីចឹងនេះគេដាក់ត្រីត្រីចឹងមកតើយកគម្របមកណាគម្របណាដាក់ត្រីឲ្យវាឆ្អិនហើយបានគេដាក់ក៏ដាក់អីទៀតបន្លែដាក់បន្លែ
ដាក់ដែរនេះនេះតាន់ពុះស្រួលពុះឡើយពុះឡើយតាតាយ៉ាហើយឈឺមិនមែនភ្លុកអីទៅឯងមើលមើលគូមុំជាយំដាណាប្រវត្តិសាស្ត្រឡំជួរនងលោកអើយទីដល់ទីទេហ្មងនិយាយឈឿនទៅបងបងមើលប្រយ័ត្នមើលចាប់តាណាចាប់តាណាចាប់តាណាចាំផងងងឆ្លក់ទៀតមកអីទៅណាបាត់មករយៈនោះសង្ស័យទៅនៅសមុទ្រទៀតហើយអត់តាមស្អីយកបងក្រុមមកខោបងចាំងងទៀតទៀតអាហមទូមួយទ្រួយទៅបើមួយនងផ្លែអានងទ្រួយទៅបើផ្លែអេម្យ៉ាងដែរតានោះឡោះអញនោះចង់មកថៃនេះថៃស្អែដល់ដល់កោទៅពេញថៃថៃដល់ហើយយ៉ាងអង្គអង្គមកអឺបងអាយខានហូបយូរហើយ